បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានថ្មីនឹងជម្រាបជូនដែលមានចំណងជើងថាញាក់សាច់ស្ងាត់ស្ងាត់ចេននេះចាំងបង្ហាញតែពីកន្លែងរួមនឹងចំនួនថ្មីមួយទៀតដែលទាំងអស់នេះបានមកពី Facebook មហាជនជាច្រើនបានដឹងរួចមកហើយថាកញ្ញាចេននេះចាំងមានរូបសម្រស់ស្អាតជាពិសេសរូបរាងខ្លួនស្អាតទាំងកម្ពស់មុខមាត់គឺស្អាតណាស់ធ្វើឲ្យមហាជនជាច្រើនលួចសរសើរមិនដាច់ពីមាត់នោះគឺយ៉ាងណាមិញកញ្ញាមួយនេះហាក់បីដូចជាមរមាញឹកជាមួយនឹងមុខរបរចំនួនទៅលើគ្រឿងសម្អាងក៏ដូចជាជាមួយមុខរបរបន្ថែមទៀតហាងលក់សាច់អាំងផងដែរទន្ទឹងនឹងភាពជោគជ័យទាំងអស់នេះធ្វើឲ្យមហាជនលួចសរសើរមិនដាច់ពីមាត់ថាកញ្ញានៅវ័យក្មេងប៉ុន្តែជាមនុស្សស្រីពូកែអាចរកប្រាក់បានច្រើននិងជាមនុស្សរឹងមាំទៀតផងតួយ៉ាងថ្មីនេះកញ្ញាទប់តែបង្ហោះប្លានទំនើបថ្មីនិងផ្ទះពីរល្វែងទៀតរួមទាំងហាងសាច់អាំងមួយកន្លែងទៀតផងភ្ជាប់ជាមួយសារថាគ្មានអ្វីដែលសប្បាយចិត្តជាងស្គាល់ខ្លួនឯងជាអ្នកណាធ្វើខ្លួនជារបស់ពិតនៃខ្លួនខ្លួនឯងជួយខ្លួនឯងមិនពឹងអ្វីពីអ្នកណាឯករាជ្យខ្ញុំប្រិមិត្តចង់ជ្រាបច្បាស់សូមទស្សនារូបភាពដូចខាងក្រោមនេះបាទនារីចេននេះខ្វាន់បាទនាងបានប្រកបមុខរបរជាច្រើនបាទនារីដែលនៅនៃក្មេងហើយរកបាក់បានប្រាក់ច្រើនជាទីបំផុតបាទបាទសូមថ្លែងអំណរគុណនិងអរគុណប្រិមិត្តដែលបានទស្សនាស្ដាប់ព័ត៌មានសូមកុំភ្លេចជួយ Like Subscribe និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណនិងសូមជម្រាបលា